នេះគឺខ្ញុំកំពុងតែជីកវាហើយបាទគឺជីកម្ដងបន្តិចម្ដងបន្តិចបាទបាទគឺជីកស្មៅយើងជំរះស្មៅដើម្បីដាំអីគេបើអ្នកទាំងអស់គ្នាចង់ដឹងអាចមើលវីដេអូតទៀតបាទបន្ទាប់ពីជីកជំរះរួចហើយគឺយើងមកជីកអីគេអ្នកទាំងអស់គ្នាស្គាល់អត់គឺជីកជីជីកជីបាទជីកដើម្បីយកទៅដាក់នៅអន្លង់ដីឲ្យដាក់ទៅដាក់ដំណាំឲ្យកើតមើលតាមនឹងទៅអ្នកទាំងអស់គ្នាគឺបន្តជីកទៀតណែជីកជីកជីករហូតដល់ពេញត្រូយើងឃើញថាពេញហើយនេះគឺយើងមកជីកមួយទៀតជីកឡុងមួយទៀតយើងគឺជីកឡុង2បាទជីកម្ដងបន្តិចម្ដងបន្តិចជីកគឺយើងជីកបន្តទៀតគឺមួយអន្លង់ទៀតគឺ3អន្លង់បាទយើងជីកម្ដងតិចដូចគ្នាពាក្យចាស់លោកពើថាសិនសិនសិនក៏មកបោលក្រែងព្រំដកដោយប្រាថ្នាអញ្ចឹងហើយយើងធ្វើមួយមួយដោយដោយទុកចិត្តណាយើងធ្វើមិនឲ្យខុសណាយើងធ្វើឲ្យម៉ត់ចត់យើងជីកគឺផ្លែបន្តហើយគឺនេះគឺយើងដាក់ជីដាក់ជីបាទឲ្យពូខ្ញុំក៏ដាក់ជីលាយបាទយើងចាក់រហើយនេះបន្ទាប់ពីលុបហើយនេះគឺយើងបានសមិទ្ធផលបែបនេះដាក់ជីដាក់អីលុបបែបហ្នឹងឯងគឺដើមដើមនេះខ្ញុំភ្លេចឈ្មោះបាត់ហើយគឺអត់អត់ស្គាល់ទេភ្លេចបាត់ហើយ។